សួស្តីដល់ពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel KH Mini Online ទៅដែរថ្ងៃនេះដែរខ្ញុំមានជាមួយនឹងកម្មវិធីខ្មែរថ្មីទៀតដែរចង់ណែនាំទៅកាន់បងប្អូនទាំងគ្នាដែលគាត់កំពុងតែចង់រកលុយដែលអាចដកតាមរយៈ Wing តាម AVA តាម ACDA តាម True Money អីហ្នឹងគឺគាត់អាចធ្វើការដកបានអញ្ចឹងសម្រាប់ការចោះឈ្មោះជាមួយកម្មវិធីនេះគឺលុយមែនទែនបាទបងប្អូនទាំងគ្នាចោះឈ្មោះឬក៏ណែនាំទៅកាន់មិត្តភ័ក្តិបន្ទប់តបទៀតគឺបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹងទឹកលុយចេញពីកម្មវិធីខ្មែរមួយនឹងតែម្ដងហើយសម្រាប់ការដកលុយដូចជា25ដុល្លារអីវ៉ាន់ហ្នឹងគឺបងប្អូនទាំងគ្នាអាចធ្វើការដកបានហើយគ្រាន់តែបងប្អូនទាំងគ្នាចោះឈ្មោះហ្នឹងគឺបងប្អូនទាំងគ្នាទទួលបាន25ដុល្លារអញ្ចឹងណាដោយសារកម្មវិធីមួយហ្នឹងគេប្រម៉ូសិនមុនប៉ុនចូលឆ្នាំចិនអញ្ចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងកម្មវិធីនេះបើសិនជាបងប្អូនទាំងគ្នាចាប់អារម្មណ៍គ្រាន់តែបងប្អូនទាំងគ្នាចូលទៅកាន់វីដេអូរបស់ខ្ញុំដែលមាននៅបងប្អូនទាំងគ្នាកំពុងមើលហ្នឹងអូខេគ្រាន់បងប្អូនទាំងគ្នាចុចទៅលើវីដេអូរបស់ខ្ញុំទៅហ្នឹងហើយហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាឃើញហ្នឹងឃើញនៅកន្លែងមួយនេះហ្នឹងហើយអញ្ចឹងកន្លែងមួយដែលខ្ញុំគូសហ្នឹងអាសញ្ញាព្រួញនៃបាញ់ចុះក្រោមហ្នឹងគឺបងប្អូនទាំងគ្នាចុចមកចំណុចកន្លែងហ្នឹងមកគឺខ្ញុំនឹងមានលីងមួយសម្រាប់ដាក់ឲ្យបងប្អូនទាំងគ្នាចុចនៅចំណុចកន្លែងហ្នឹងអញ្ចឹងណាដោយសារកម្មវិធីហ្នឹងគឺវាអត់មាននៅក្នុង Play Store ទេគឺវាតម្រូវឲ្យបងប្អូនទាំងគ្នា download នៅក្នុងកម្មវិធី Chrome អញ្ចឹងណាបងប្អូនទាំងគ្នាអូខេអញ្ចឹងបងប្អូនទាំងគ្នាត្រូវតែចុច link នៅតាមនៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងអធិស្ឋានអូខេនៅខាងក្រោមវីដេអូរបស់ខ្ញុំគឺខ្ញុំមាន link ដំឡើងកម្មវិធីអញ្ចឹងណាអូខេបងប្អូនទាំងគ្នាចុចតាម link ហ្នឹងទៅវានឹងនាំបងប្អូនទាំងគ្នាចូលទៅកាន់កន្លែងនេះហើយចូលកាន់ច្រមឬក៏អូខេបងប្អូនទាំងគ្នានៅពេលដែលបងប្អូនទាំងគ្នាចុចមកតាម link របស់ខ្ញុំគឺបងប្អូនទាំងគ្នានឹងឃើញហើយអញ្ចឹងវាលោតជាប្រមាណតម្រងខាងក្រោមហ្នឹងបងប្អូនទាំងគ្នាត្រូវតែចុចទៅតាមគេអញ្ចឹងណាអូខេអញ្ចឹងដោយសារតែច្រមគឺពពុះ Android គឺពិបាកនឹងការ log in ឬក៏នឹងការចុះឈ្មោះអញ្ចឹងណាបងប្អូនទាំងគ្នាអាច log in ជាមួយនឹងកម្មវិធីនេះដែលខ្ញុំគូសនេះកម្មវិធី Opera នេះបងប្អូនទាំងគ្នាអធិស្ឋានបើសិនអានអត់ច្បាស់អញ្ចឹងណាអូខេបងប្អូនទាំងគ្នាបើសិនមានកម្មវិធីមួយហ្នឹងគឺងាយស្រួលអូខេគាត់បងប្អូនទាំងគ្នាចុចទៅតាមកម្មវិធីមួយហ្នឹងមកហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាគេនឹងឲ្យបងប្អូនទាំងគ្នាដាក់ជាមួយនឹងលេខទូរស័ព្ទឥឡូវមើលអស់គ្នាហ្នឹងហើយនៅពេលដែលបងប្អូនទាំងគ្នាចុចមកតាមរបស់ខ្ញុំមកឬក៏បងប្អូនទាំងគ្នាចុចតាមច្រងក៏បានដែរតែបងប្អូនទាំងគ្នាត្រូវតែ clear app បងប្អូនទាំងគ្នាដែលកំពុងប្រើនៅក្នុងច្រងអញ្ចឹងណា clear វាចេញអស់ទៅបងប្អូនទាំងគ្នាដំឡើងបានមិនថាពពួក Android ឬក៏ iOS ទេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នានៅពេលដែលចុចតាម app មួយនឹងមកគឺវាឲ្យបងប្អូនទាំងគ្នាចុះឈ្មោះបានន័យថាចុះឈ្មោះដាក់ជាមួយលេខទូរស័ព្ទទៅបងប្អូនទាំងគ្នាកំពុងតែប្រើរាល់ថ្ងៃហ្នឹងហើយបងប្អូនទាំងគ្នាវាយលេខទូរស័ព្ទបងប្អូនទាំងគ្នាមកលេខម៉ានលេខម៉ានមកហើយបងប្អូនទាំងគ្នាចុចទាញយកលេខកូដនៅចំណុចក្រហមនេះបងប្អូនទាំងគ្នាត្រូវតាមដានឲ្យខ្ញុំឲ្យច្បាស់គឺបងប្អូនទាំងគ្នាដំឡើងជាមួយនឹងកម្មវិធីមួយនឹងបានហើយបងប្អូនទាំងគ្នានៅពេលដែលលេខកូដគេតម្លាក់តាមទូរស័ព្ទដៃរបស់យើងកំពុងប្រើមួយនឹងហើយបងប្អូនទាំងគ្នាវាយបញ្ចូលមកវាមានលេខកូដ6ខ្ទង់វាយបញ្ចូលឲ្យនឹងហើយបងប្អូនទាំងគ្នាដាក់ពាក្យសង្កាត់បងប្អូនទាំងគ្នាមកបងប្អូនទាំងគ្នាដាក់មិនទៅសំខាន់ឲ្យតែចាំដាក់1 2 3រហូតដល់9ទៅបងប្អូនទាំងគ្នាដាក់មិនគឺឲ្យតែចាំខ្លួនឯងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាសូមធ្វើការចុចពាក្យឲ្យចោះឈ្មោះគឺវានឹងដាក់ពាក្យមួយថានេះយើងនឹងជោគជ័យអញ្ចឹងណាជោគជ័យនឹងការចោះឈ្មោះហើយបងប្អូនទាំងគ្នាមកដល់តម្រងនេះមួយទៀតអញ្ចឹងបងប្អូនទាំងគ្នាត្រូវតែចុច download ជាមួយនឹងកម្មវិធីមួយហ្នឹងបងប្អូនទាំងគ្នាប្រើ iPhone បងប្អូនទាំងគ្នាចុចទៅលើplatform បើសិនបងប្អូនទាំងគ្នាប្រើពួក Android បងប្អូនទាំងគ្នាចុចទៅលើ Android ហ្នឹងមកហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាបើចុចច្រងគឺវាអត់ចូលទេខ្ញុំសាកចុចឯងបើសិនទូរស័ព្ទដៃបងប្អូនទាំងគ្នាចុចចូលក៏ចូលទៅតែបើខ្ញុំចុចអត់ចូលគឺខ្ញុំចុចទៅលើកម្មវិធីនេះអាកម្មវិធី Opera បងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការដំឡើងកម្មវិធីហ្នឹងក៏បានដែរគឺងាយស្រួលគ្រាន់តែចុចទៅវាចូលតែម្ដងអូខេអញ្ចឹងបងប្អូនទាំងគ្នាបើសិនជាប្រើពួក Android អានេះខ្ញុំចូលទៅក្នុងកម្មវិធីដែលខ្ញុំបានបង្ហាញមិញហ្នឹងឥឡូវយើងធ្វើការដំឡើងអស់គ្នាគ្រាន់តែចុចលើនឹងមកហើយបងប្អូនទាំងគ្នានឹងឃើញពាក្យមួយពាក្យថា download នេះហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាគ្រាន់តែចុចលើពាក្យ download នេះខាងក្រោមនេះមកហ្នឹងហើយគឺវានឹងទាញ app មួយហ្នឹងហើយនេះឥឡូវវាកំពុងទាញអូខេឥឡូវបងប្អូនទាំងគ្នាចុចពាក្យថា open
ហ្នឹងហើយហើយចុចពាក្យថាដំឡើងហ្នឹងហើយវាកំពុងតែដំឡើងហើយអូខេឃើញទេហើយកន្លែងនេះបងប្អូនទាំងគ្នាចុចពាក្យថានេះខាងនេះវិញអូខេអញ្ចឹងបងប្អូនទាំងគ្នានឹងបានជាមួយនឹងកម្មវិធីនឹងតែម្ដងហើយបងប្អូនទាំងគ្នាចុចបើកហ្នឹងហើយអញ្ចឹងវានឹងនាំបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីមួយនឹងតែម្ដងងាយងាយទេបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាធ្វើអត់បានអីវ៉ាន់បងប្អូនទាំងគ្នាអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានអូខេអញ្ចឹងមកដល់ចំណុចកន្លែងនេះគឺគេនឹងឲ្យបងប្អូនទាំងគ្នាឃើញជាទម្រង់បែបនេះហើយជាមួយនឹងកម្មវិធី San Lotto មួយនេះគឺគេឲ្យតម្រូវឲ្យបងប្អូនទាំងគ្នាចេះតណែនាំមិត្តភ័ក្តិបន្តទៀតទៅបងប្អូនទាំងគ្នាទទួលបានជាមួយនឹងទឹកលុយបន្ថែមកាន់តែច្រើនជាមួយនឹងកម្មវិធី San Lotto របស់ខ្មែរយើងមួយហ្នឹងហើយយើងអាចធ្វើការដកលុយតាមរយៈ Wing AVA Acida True Money អូខេគឺច្រើនមែនទែនបងប្អូនទាំងគ្នាអញ្ចឹងឥឡូវយើងធ្វើការចុះឈ្មោះបន្ថែមទៀតអូខេអញ្ចឹងបងប្អូនទាំងគ្នាចុចមកដល់កន្លែងនេះគឺបងប្អូនទាំងគ្នាត្រូវតែចូលទៅកន្លែងនេះអូខេបងប្អូនទាំងគ្នាត្រូវតែចុចពាក្យថា login ឬក៏ពាក្យថាចូលនេះអញ្ចឹងបងប្អូនទាំងគ្នាត្រូវតែវាយលេខទូរស័ព្ទដៃបងប្អូនទាំងគ្នាបានដាក់នៅចុះឈ្មោះដំបូងមិញអញ្ចឹងណាហ្នឹងហើយហើយបញ្ជាក់មួយទៀតបងប្អូនទាំងគ្នាតោះតែចុចតាម link របស់ខ្ញុំទើបបងប្អូនទាំងគ្នាបានមកដល់ទម្រង់browser Chrome ឬក៏ browser Opera ហ្នឹងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាវាយតលេខទូរស័ព្ទដៃបងប្អូនទាំងគ្នាមកហ្នឹងហើយអញ្ចឹងយើងគ្រាន់តែចុចពាក្យថាចូលទៅអូខេហើយមកដល់កន្លែងនេះយើងចុចពាក្យខាងលើមកហើយបងប្អូនទាំងគ្នាចុចខ្វែងវាចេញមកអូខេហើយមកដល់កន្លែងនេះគេឲ្យបងប្អូនទាំងគ្នានឹងត្រូវតែបំពេញឈ្មោះពិតរបស់បងប្អូនទាំងគ្នាអូខេអញ្ចឹងបងប្អូនទាំងគ្នាសូមធ្វើការបំពេញនៅឈ្មោះពិតរបស់បងប្អូនទាំងគ្នាមកដើម្បីបងប្អូនទាំងគ្នាឈ្មោះអ្វីឬក៏បងប្អូនទាំងគ្នាដាក់តាមអត្តសញ្ញាណបានបងប្អូនទាំងគ្នាអញ្ចឹងណាឥឡូវយើងចុចពាក្យថាពាក្យថាឡាយព័ត៌មានរបស់យើងនឹងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចុចពាក្យកន្លែងនេះទៀតហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាសូមធ្វើការបញ្ចូលនៅកន្លែងនេះអូខេនេះចុចលេខសញ្ញាព្រួយខ្ញុំគូសហ្នឹងបងប្អូនទាំងគ្នាអាចធ្វើការចុចបានអញ្ចឹងបងប្អូនទាំងគ្នាត្រូវតែរើសនៅចំណុចលេខសញ្ញាព្រួយដែលខ្ញុំគូសកន្លែងហ្នឹងទៀតហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាគេដាក់ឲ្យបងប្អូនទាំងគ្នារើសជាមួយនឹងលេខអត្តសញ្ញាណបានឬក៏លិខិតឆ្លងដែនសម្រាប់បងប្អូនទាំងគ្នាធ្វើការបំពេញអញ្ចឹងណាហើយកន្លែងហ្នឹងគឺគេតម្រូវឲ្យបងប្អូនទាំងគ្នាហ្នឹងបំពេញឲ្យពិតនៅដូចអត្តសញ្ញាណបានរបស់យើងខ្លាចនៅពេលដែលយើងដកលុយទៅវាមានបញ្ហាថងថានៅពេលដែលយើងបំពេញអត់ពិតឬក៏ឈ្មោះខ្លាំងខ្លាយគឺបងប្អូនទាំងគ្នាមិនអាចដកលុយបានចេញពីកម្មវិធីនឹងទេនៅពេលដែលដកលុយបានកុំបន្ទោសថាកម្មវិធីគេបោកដោយសារបងប្អូនទាំងគ្នាមិនបានដាក់ឈ្មោះពិតឬក៏លេខអត្តសញ្ញាណបានរបស់យើងពិតអញ្ចឹងណាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នារើសមួយមកខ្ញុំរើសខាងលើហើយកន្លែងនេះគឺយើងបញ្ចូលនៅលេខអត្តសញ្ញាណបានរបស់យើងអូខេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាបញ្ចូលលេខអត្តសញ្ញាណប័ណ្ណរបស់យើងនៅខាងលើគេបំផុតមកគឺបងប្អូនទាំងគ្នាដឹងហើយថាលេខអត្តសញ្ញាណប័ណ្ណគឺវាមាននៅខាងលើរបស់គេបំផុតវាមានដូចជា010ឬក៏010000ដែលមាននៅខាងលើអញ្ចឹងណាបងប្អូនទាំងគ្នាមើលលើអត្តសញ្ញាណប័ណ្ណបងប្អូនទាំងគ្នាមកឃើញហើយឃើញមានលេខនិយាយទៅដូចជាលេខទូរស័ព្ទដៃបងប្អូនទាំងគ្នាអញ្ចឹងអូខេអូខេអញ្ចឹងបងប្អូនទាំងគ្នាបំពេញដូចជាលេខទូរស័ព្ទដៃបងប្អូនទាំងគ្នាអញ្ចឹងគឺលេខហ្នឹងគឺវាមាននៅខាងលើអត្តសញ្ញាណប័ណ្ណរបស់យើងតែម្ដងនៅលើបំផុតគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយបងប្អូនទាំងគ្នាចុចពាក្យខាងលើមកបំពេញនៅឈ្មោះរបស់យើងអូខេអញ្ចឹងខ្ញុំសូមធ្វើការបំពេញមួយសិនអញ្ចឹងសំបីតែឈ្មោះរបស់យើងបងប្អូនទាំងគ្នាក៏ត្រូវតែដាក់ឈ្មោះពិតដែរអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាដាក់ឈ្មោះមិនពិតគឺបងប្អូនទាំងគ្នាមិនអាចធ្វើការដកលុយបានទេនៅពេលដែលគ្រប់ចំនួនលុយអញ្ចឹងណាអញ្ចឹងខ្ញុំសូមបញ្ជាក់ទៅដល់បងប្អូនទាំងគ្នាបងប្អូនអូខេអញ្ចឹងបងប្អូនទាំងគ្នាចុចពាក្យថានេះ sale ឬក៏រក្សាទុកនៅខាងលើហ្នឹងអូខេឥឡូវកន្លែងហ្នឹងមួយហើយហ្នឹងហើយអញ្ចឹងយើងចុចនៅចំណុចកន្លែងនេះមួយទៀតអូខេអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាឃើញនៅចំណុចខាងលើមួយទៀតដែលបងប្អូនទាំងគ្នាត្រូវតែទៅបំពេញឈ្មោះពិតរបស់យើងទៀតគឺកន្លែងហ្នឹងបងប្អូនទាំងគ្នាដាក់នាមតកោបងប្អូនទាំងគ្នាពិតមកហ្នឹងហើយហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចុចពាក្យថារក្សាទុកនៅខាងលើមកអូខេជាការស្រេចហើយគឺអត់មានអីបាក់ទេបងប្អូនទាំងគ្នាគឺមានតែប៉ុណ្ណឹងបងប្អូនទាំងគ្នាសូមធ្វើការថយមកអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការចុចប៊ូតុង Home នៅខាងនេះអូខេ
chẳng mong bọn nóc này cho bác chỉ khơi nơi tầm rong mùi tiết để mong bọn nóc này thấy tới châu tầm mưa chẳng hạn chẳng mong bọn nóc này nè mong bọn nóc này cho lưu bị thả tinh ấy lời này để nhóm viên nâng ok chẳng nơi chúng cái này cứ kê bàn ở ní bàn ở đã sau khi mong bọn nóc này anh mưa đợi luôn anh bàn chẳng nhóm còn tờ bị chỗ trút trút nơi chúng này tiếng ổn nâng tê cứ nhóm mặt bàn ở bọc bài chung mong bọn nóc này chẳng hạn cứ cầm thêm nó cứ cái đầm rau ở bông bông đọc nia nó rơi tai ở thưa ca từ nay nón mật phe ở bàn chappi mà rơi nhẹ láng tơi từ bông bông đọc nia từ tu bàn chùm mùi nắng tức lui căn để tràn pi ở cầm thi san lô tàu mùi nắng nắng ngày nó bây giờ bông bông đọc nia ở thưa ca nay nón mật phe bông bông đọc nia căn để tràn cứ bông bông đọc nia nắng từ tu bàn chùm mùi nắng lấy cốt mà này thà lấy cốt pram tung nơi chùm này nè đầm bay thưa ca song sầm nắng chùm mùi nắng kia đài nếu để bóng ôn đọc này trời nếu để kê cả lọc mà này thà cả lọc à crop lọc lạ nâng cứ việc trời chú mươi lấy đáy bóng ôn đọc này để kê nhà mà ai chẳng hạn à lấy trăm cái tung đôi nơi khẳng lươi chẳng hạn bóng ôn đọc này chẳng đôi chìa lươi kê cả nọt mà bóng là chẳng bởi sân chìa bóng ôn đọc này thử lấy cả trăm cái tung nâng cứ bóng ôn đọc này nâng từ tụm án lươi mà bóng là chẳng phí cảm thí san lâu tâu mùi nâng tàn đòn chẳng cứ lôi mình tên chúng mình cầm thi mình nâng hay đồng vốn bọc kia đồng vốn thông hốt đó mùi mân đồ lá nó bóng phô đọc nha cứ em mình tên hay xâm lạp bóng phô đọc nha trong từ này nó một phía bằng to rồi có trong chạy lệch từ ai một phía bóng phô đọc nha chẳng hạn bóng phô đọc nha còn để cho biết tha chạy đồng lệch những khăn khổ ní ok chẳng bóng phô đọc nha chứ ba chỉ khuyên chúng mình nâng mission chứa nâng ấy nâng line ở chúng mình nâng WeChat nâng này chẳng mong bọn đọc này ai thua cả từ chạy ổng lệch từ càng phụ quát đồng bây thua cả ai phụ quát nâng ở thua cả cho tam linh mà dưỡng đồng bây dương này nó phụ quát chẳng hạn nè hay xâm rạp này ca đồng láng bất sân chìa bọn bọn đọc này ở chmát ai comment được khăn kào mì tàu bằng nhóm bằng thay em tiết bàn ok hay chìm buồn này cam thi mùi nâng cư này ca này nó bằng nhóm cư miên tập bản năng tế bất sân chìa miên chỉ nói khoa khát lưu co chờ lọc lại nhé, cô xôm chia sẻ bí xin nạp bóng mai bóng bóng đọc nha, cùng bóng tay tôi xin nạp bóng mùi nịp hóng này. Ok, bà xin chứ bóng bóng đọc nha, ạp chú bác, cứ bóng bóng đọc nha anh mưa hai, mưa tiết chẳng nè, đời xa chú mùi cầm thêm nha, nè ca chọc chú mùi tổ bóng về riêng anh nhé nháy thích thóng ca đầm lá tiên dược chú mùi nâng cầm thi chẳng nè. Bà xin chứ bóng bóng đọc nha, đại tiên dược chú mùi nâng cầm thi, cứ bóng bóng đọc nha, bị bạc nè ca tiên dược chẳng nè bóng bóng đọc nha. Hay bóng phô đọc này nó nôm một cái bàn trởn tới cứ nâng từ tụ bàn lùi ấy hay bạch chí ngò lấy này tế cứ cái lấy nâng cứ kê nâng chạy bóng phô đọc này tam cao ý tiết bóng phô đọc này nâng này ok nhóm mình tập bàn nâng tế xâm rạp này thamay đợi tâm bàn chú chạy bị tông subscribe không thích chú chạy nạ mùi tới đồng bây tụ bàn nữ video này thamay bì chân này bà nhóm ok nâng này chúc nê nữ video đây thamay tiết